រដ្ឋាភិបាលកម្ពុជាបានបង្ហាញការសោកស្ដាយលីលំនឹងការរិះគន់ការដាលំងបានសម្រេចចិត្តផ្អាកទឹកធកាតាមលក្ខណៈពិសេសដោយសារតែការវិវត្តនយោបាយថ្មីថ្មីនេះថាជាការមើលស្រាលដល់ប្រព័ន្ធច្បាប់នៅកម្ពុជាក្រសួងការបរទេសកម្ពុជាបានឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍ថាស្ថានទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំកម្ពុជាកាលពីថ្ងៃទី21ខែកុម្ភៈបានជូនដំណឹងស្ដីពីការផ្អាកផ្ដល់ទិដ្ឋាការតាមលក្ខណៈពិសេសចំពោះមន្ត្រីកម្ពុជាក្រសួងថាខ្លួនមានការសោកស្ដាយទៅនឹងការសម្រេចចិត្តរបស់អាល្លឺម៉ង់នេះដោយថាជាការមើលស្រាលទាំងស្រុងដល់ឯករាជ្យនៃប្រព័ន្ធច្បាប់និងតុលាការរបស់កម្ពុជាកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនតុលាការកំពូលរបស់កម្ពុជាបានប្រកាសរំលាយគណៈបក្សសង្គ្រោះជាតិតាមបណ្ដឹងរបស់រដ្ឋាភិបាលតែចំណាត់ការនេះជំរុញឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនាំមុខគេគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់រដ្ឋាភិបាលកម្ពុជាបើមិនធ្វើឲ្យស្ថានភាពនោះវិលទៅរកស្ថានភាពដើមវិញធានាភាពត្រឹមត្រូវនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅពីខាងមុខក្រសួងការបរទេសអាល្លឺម៉ង់បានប្រាប់វិទ្យុបារាំងថារដ្ឋាភិបាលអាល្លឺម៉ង់សម្រេចផ្អាកផ្ដល់ទិដ្ឋាការពិសេសសម្រាប់ដំណើរកំសាន្តឯកជនដល់សមាជិករដ្ឋាភិបាលកម្ពុជាក្នុងនោះរួមមានលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសារផងដែរដើម្បីឆ្លើយតបទៅនឹងវិធានការរបស់រដ្ឋាភិបាលកម្ពុជានាពេលកន្លងមកហើយថារដ្ឋាភិបាលអាល្លឺម៉ង់ក៏បាននឹងកំពុងជំរុញឲ្យសហភាពអឺរ៉ុបមានចំណាត់ការណាមួយមកលើរដ្ឋាភិបាលកម្ពុជាផងដែរអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនីវិភាគថារបបនយោបាយនៅកម្ពុជាមួយរយៈចុងក្រោយនេះត្រូវបានគេមើលឃើញថាបានដើរចេញពីគន្លងប្រជាធិបតេយ្យបើទោះបីជារដ្ឋាភិបាលខំប្រឹងការពារនិងពន្យល់យ៉ាងណាក៏ដោយលោកថាបរដ្ឋាភិបាលនៅតែប្រកាន់ជំហរតឹងកម្ពុជាជាអ្នកខាតបង់រដ្ឋាភិបាលគាត់ខំអះអាងសម្របសម្រួលពាក្យពេចន៍យ៉ាងម៉េចក៏ដោយប៉ុន្តែអាទៅលើអានឹងវាបានមើលឲ្យគេឃើញថាវាដើរផ្ទុយអំពីលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សបាទអញ្ចឹងខ្ញុំគិតថាវាប្រទេសអាល្លឺម៉ង់ជាប្រទេសទី2ឬក៏ទី3ហើយដែរដែលបានបង្ហាញនៅប្រតិកម្មជាក់ស្ដែងតែម្ដងមិនមែនគ្រាន់តែថាណាហើយបើតាមយើងស្ដាប់ទៅជាប្រទេសអូស្ត្រាលីអីក៏នឹងអាចត្រូវដើរតាមតបតបទៀតនេះជាការព្រួយបារម្ភមួយថាបើស្ថានភាពនយោបាយមិនប្រសើរទេយើងចេះតែឮសូរពាក្យអាក្រក់អាក្រក់ពាក្យអន្តរជាតិមកកាន់តែច្រើនឡើងហើយកិត្តិយសរបស់យើងក៏ចេះតែធ្លាក់ហើយប្រទេសយើងក៏នៅតែក្រជាងគេទៅដែរទោះជាយ៉ាងណាក្រសួងការបរទេសកម្ពុជាអះអាងក្នុងសេចក្តីថ្លែងការណ៍នោះថាបើទោះបីជាមានការសម្រេចចិត្តបែបនេះក៏ដោយក៏កម្ពុជានៅតែតាំងចិត្តឥតងាករេក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយអនុលោមទៅតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាក្នុងការពង្រឹងនីតិរដ្ឋនិងរៀបចំការបោះឆ្នោតសភានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខដោយសេរីយុត្តិធម៌និងមានរបៀបរៀបរយ